សួស្តីអ្នកទាំងអស់គ្នាចូលជាមួយនឹង ABC មកដល់ចប់គីសំណេរមកឆ្កែម្ដងទៀតនៃរឿង BL ថ្មីដែលសាច់រឿងក៏ថ្មីតាមនឹងដែរដោយនិយាយទៅទៅជាមួយនឹងបីសាច់ជញ្ជក់ឈាមហើយនឹងតង់តង់គឺជាតួឯកប៉ុន្តែតង់មិនមែនជាបីសាច់ជញ្ជក់ឈាមទេប៉ុន្តែគេមានឈាមពិសេសដែលឈាមរបស់តង់នេះផងដែរបើសិនជាបីសាច់រូបណាដែលបានផឹកឈាមរបស់គេហើយបិសាចនោះនឹងមានធម៌ពលពិសេសតែម្ដងប៉ុន្តែតង់ក៏ចូលជាមួយនឹងបិសាចម្នាក់ប៉ុន្តែបិសាចនេះផងដែរគឺមិនបានធ្វើឲ្យតង់នឹងមានគ្រោះថ្នាក់ទេផ្ទុយទៅវិញគេក៏បានមកជួយតង់រហូតទៀតជួយតាំងពីពេលក្មេងរហូតដល់ពេលធំបើទោះបីជាតង់ប្ដូរទីលំនៅទៅរៀននៅកន្លែងផ្សេងបិសាចម្នាក់ហ្នឹងក៏ជួយតាមការពារទៀតនិយាយរួមទៅបិសាចមួយហ្នឹងខ្ជូតគួរឲ្យស្រឡាញ់ខ្លាំងយកតែមែនតែនមិនធ្វើឲ្យតង់ហ្នឹងមានគ្រោះថ្នាក់ហើយគេណាក៏បានមកការពារទៀតព្រោះសាច់រឿងហ្នឹងលងអមើលមិនខ្លះទៅកុំភ្លេចចូលតាមដានផងណក៏លោចាប់ចាប់ចាប់អារម្មណ៍អញ្ចឹងទៅហើយរឿងនេះផងដែរគឺលេងតាំងពីថ្ងៃទី12ខែមីនាអញ្ចឹងឥឡូវរឿងហ្នឹងគឺបានមកពីហើយគេចាក់មួយសប្តាហ៍តាមមួយភាគទេតតែថ្ងៃពុធវេលាម៉ោង8កន្លះបានគេចេញទៀតហើយអ្នកទាំងអស់គ្នាអាចទស្សនាបានតាមរយៈ admin តែផ្សេងនៅលើវីដេអូមួយនេះព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាមិនបានមើលឈុតខ្លីសិនទៅអីក៏លោតាក់ចិត្តតាក់អារម្មណ៍អញ្ចឹងទៅអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាពីដើមរហូតដល់ពេលនេះចូលជាមួយនឹង admin នៅវីដេអូបន្ទាប់។